អ្នកទាំងអស់គ្នាជឿលើរឿងអបិយជំនឿរឿងអមនុស្សរឿងគ្រូទាយនិងរឿងគ្រូសនំសវ៉ាដែលគេហៅថាអ្នកតាមថែរក្សាយើងពីកំណើតដែរអត់ទេតែអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងចង់ចែករំលែកទាក់ទងជាមួយនឹងអឺអបិយជំនឿក៏ដូចជារឿងអមនុស្សនិងរឿងគ្រូទាយក៏ដូចជារឿងគ្រូសនំសវ៉ាដែលអ្នកតាមថែរក្សាពីកំណើតអ្នកទាំងអស់គ្នាជឿរឿងរឿងទាំងអស់នោះដែរអត់អឺតាមការសម្រេចចិត្តរបស់អ្នកទាំងអស់គ្នាទៅចោះថាជឿឬក៏មិនជឿតែនេះវាជាបទពិសោធន៍ផ្ទាល់ដែលជួបផ្ទាល់ជាមួយនឹងខ្ញុំទាក់ទងជាមួយនឹងគ្រូសនំសវ៉ាដែលគេហៅថាគ្រូគ្រូសនំសវ៉ាដែលអ្នកតាមថែរក្សាយើងពីកំណើតអ្នកដែលកើតមកមានតងសុខរំកឬក៏រំខ្លួនហ្នឹងគេហៅថាជាគ្រូសនំសវ៉ាដែលវាជាអំណោយពីធម្មជាតិដែលមានអ្នកតាមថែរក្សាផ្ទាល់ខ្លួនអញ្ចឹងណាប៉ុន្តែទន្ទឹមនឹងហ្នឹងដោយយើងរៀបចំឲ្យគេឲ្យបានត្រឹមត្រូវល្អដែរបានគេតាមថែរក្សាយើងអញ្ចឹងណាពីដំបូងឡើយខ្ញុំអត់ជឿលើរឿងអស់ហ្នឹងទេខ្ញុំអត់ជឿទេហើយខ្ញុំក៏អត់ដឹងថាខ្ញុំមានគ្រូសនំសវ៉ាអ្នកតាមថែរក្សាដែរព្រោះអីយើងកើតនៅក្នុងសម័យជឿនលឿនមួយយើងអញ្ចឹងអត់សូវបានជាជឿលើរឿងអស់ហ្នឹងទេហើយជាពិសេសខ្ញុំរៀនខាងផ្នែកវិទ្យាសាស្ត្រទៀតអញ្ចឹងខ្ញុំរត់តែអត់សូវជឿលើរឿងអស់ទាំងហ្នឹងទេប៉ុន្តែខ្ញុំបកទៅក្រោយបន្តិចកាលពីខ្ញុំនៅក្មេងគឺខ្ញុំឈឺច្រើនមែនតើឈឺច្រើនឈឺមកបងប្អូនគឺខ្ញុំឈឺច្រើនខ្លាំងច្រើនជាងគេរហូតដល់ឈឺរហូតដល់ចង់រៀនពេទ្យដោយសារយើងឈឺច្រើនពេកហើយការរៀននោះទៀតសោតគឺរៀនអត់ប្រកែរៀនអត់ឆ្លាតទៀតនិយាយទៅដាក់អីក៏អត់ចូលដាក់អីក៏អត់ចូលដែរនិយាយទៅគិតតែពីចូលចិត្តគូរូបចូលចិត្តគូតរូបគេចូលចិត្តគូតរូបលេងអត់សូវប្រឹងរៀនសូត្រអីទេនិយាយទៅអត់រៀនអត់ប្រកែហើយល្ងងនិយាយចេះឲ្យគាត់ស្ដាប់គឺល្ងងព្រោះអត់មានចេះគិតពិចារណាហើយជាក្មេងម្នាក់ដែរការឆេវឆាវទំនើងទំរើសនិយាយទៅអាហ្នឹងអ្វីដែលខ្ញុំនៅពីក្មេងណាហើយឈឺមិនថាមានធ្លាប់បាក់ដៃធ្លាប់បែកក្បាលធ្លាប់អីក៏មានដែរអាហ្នឹងកាលនៅពីក្មេងណាបកមកវិញអឺរំលងពេលមួយហ្នឹងខ្ញុំឈឺរហូតដល់ចង់កើតពីកលចរិតនិយាយទៅជឿអត់ថាខ្ញុំជាមនុស្សដែលចូលចិត្តនិយាយច្រើនណាក៏ខ្ញុំធ្លាប់ទៅជាមនុស្សម្នាក់ដែល introvert ដែរដែលចូលចិត្តនៅតែឯងកន្លែងដែលស្ងប់ស្ងាត់ដែលល្ងិតអត់ចូលចិត្តនិយាយជាមួយអ្នកណាទាំងអស់ចូលចិត្តសងំនៅតែឯងខ្ញុំក៏ធ្លាប់ជាមនុស្សបែបហ្នឹងដែររហូតដល់ម៉ាក់ខ្ញុំគាត់សង្ស័យគាត់គិតទៅរឿងផ្លូវអមនុស្សអីចឹងណាគាត់គិតថាខ្ញុំខ្លាចមានខ្មោចអីចូលបានអតចរិតខ្ញុំប្រែប្រួលបែបហ្នឹងវាលក្ខណៈថាដូចមនុស្សវិកលចរិតចឹងនិយាយទៅនៅសងំនៅតែឯងនៅបន្ទប់អឺនេះហើយពេលហ្នឹងក៏ខ្ញុំមានអារម្មណ៍ខ្លួនឯងក៏អត់យល់ពីខ្លួនឯងដែរក្រោយមកម៉ាក់ខ្ញុំគាត់ជួយខ្ញុំទៅមើលគ្រូទីមួយគ្រូសដាញ់នៅនៅនៅអីគេនៅពេជ្រនិលគាត់គ្រូនឹងក៏គាត់មើលទៅគាត់ថាកូននឹងអត់មានអ្នកណាចូលទេប៉ុន្តែអឺយើងមានគ្រូសនំសវ៉ាមានអ្នកតាមថែសារពីកំណើតហេតុអីបានជាអត់រៀបចំឲ្យគេអញ្ចឹងបានជាមូលហេតុដែលអឺយើងនឹងឈឺច្រើនពីក្មេងហើយយើងមានលក្ខណៈថាយើងធ្វើអីក៏អត់ជោគជ័យដែរមែនពីក្មេងដែលខ្ញុំអត់តបានរៀបចំឲ្យគេគឺជីវិតខ្ញុំគឺចង់និយាយថាជីវិតវាធ្វើអីក៏បានសម្រេចហើយរៀនក៏មិនប្រកែរូបសម្រស់វិញនិយាយចប់ហ្មងធាត់ខ្មៅអាក្រក់ណាស់ហើយអត់មានអ្នកចង់រាប់រយហើយមានគេមើលងាយមើលអីច្រើនណាស់និយាយទៅបន្ទាប់មកម៉ាក់ខ្ញុំក៏ចាប់ផ្ដើមគាត់រៀបចំសែនសធរដូងរៀបចំគ្រូគ្រូស្នងស្វាហ្នឹងឲ្យខ្ញុំយប់ដំបូងពេលដែលរៀបចំហ្នឹងគឺមែនដូចគ្រូទីគាត់និយាយថាពេលដែលរៀបចំថ្ងៃដំបូងគឺមានអារម្មណ៍ថាខ្លាចព្រឺ ព្រឺសម្បុរខ្លាចហ្មងមែនខ្ញុំយប់ថ្ងៃដែលសែនឲ្យដំបូងហ្នឹងគឺខ្ញុំមានអារម្មណ៍បែបហ្នឹងមែនមានអារម្មណ៍ថាខ្ញុំខ្លាចមិនដឹងខ្ញុំមានអារម្មណ៍ព្រឺខ្លាចហ្មងមានអារម្មណ៍ថាអារម្មណ៍មួយភ័យខ្លាចហ្មងហើយខ្ញុំក៏អត់នៅអត់ជឿរឿងអស់ហ្នឹងដែរនៅតែអត់ជឿអញ្ចឹងខ្ញុំប្រាប់ថាខ្ញុំមិនជឿទេអឺបើមានមែនសុំអីតែបានសម្រេចធ្វើអីកំបាយបានជោគជ័យមានណាគាត់ឲ្យឃើញឲ្យខ្ញុំជួបពីរដងនៅពេលដែលខ្ញុំនិយាយអត់ជឿទាំងពីរដងហ្នឹងគឺឲ្យខ្ញុំឃើញទាំងពីរដងគឺឃើញហ្នឹងគឺលក្ខណៈនៅក្នុងពាក្យកណ្ដាលយល់សពគេហៅថាពាក្យកណ្ដាលយល់សពពាក្យកណ្ដាលការពិតនេះទាំងអស់គ្នាដែលជួបវាយើងទឹកនៅស្ថិតនៅក្នុងទស្សនភាពបែបហ្នឹងយើងកំពុងតែគេងទីតាំងយើងកំពុងតែនៅពិតប្រកបកំពុងតែគេងហើយបរិយាកាសជុំវិញខ្លួនគឺពិតទាំងអស់ប៉ុន្តែយើងដឹងខ្លួនតែយើងឯងអ្នកផ្សេងទៀតអត់ដឹងខ្លួនទេហើយយើងខំព្យាយាមស្រែកហៅអ្នកជិតខាងខ្លួនយើងក៏អត់អត់គេអត់ឮដែរគេហៅបើតាមអបិយជំនឿតាមនេះគេថាខ្មោចសកត់ណាប៉ុន្តែបើតាមវិទ្យាសាស្ត្រគេបកស្រាយថាអានេះគេហៅថាខួរក្បាលយើងអឺខ្លួនប្រាណយើងដឹងខ្លួនមុនខួរក្បាលបជាបើន័យថាយើងយើងដឹងខ្លួនហើយប៉ុន្តែខួរក្បាលយើងអត់ទាន់ឲ្យសញ្ញាថាយើងបានដឹងខ្លួនអញ្ចឹងបានធ្វើឲ្យយើងកម្ដៅដៃកម្ដៅជើងអត់បានប៉ុន្តែយើងមានអារម្មណ៍ថាយើងដឹងខ្លួនហើយអាហ្នឹងតាមបកស្រាយតាមវិទ្យាសាស្ត្រតែបើតាមអបិយជំនឿគេហៅថាខ្មោចសង្កត់ខ្មោចអីចឹងណាមែនខ្ញុំទស្សនភាពគឺដូចបរិយាកាសជុំវិញខ្លួនគឺដូចយើងយើងកំពុងតែអង្គុយយើងយើងកំពុងតែនៅស្ថិតនៅទីតាំងនេះចឹងប៉ុន្តែយើងដឹងខ្លួនហើយយើងខំស្រីហានៅចិត្តខាងអ្នកយាយខ្ញុំកាលនឹងយាយនឹងគាត់អត់ទាន់ខូចទេនៅបងស្រីខ្ញុំអីគេជុំគ្នានៅខ្ញុំចៃហាបាននេះគឺឃើញសក់កទ្រើងម្នាក់ចេញពីអញ្ចាំងហើយកាលខ្ញុំនៅផ្ទះចាស់ចាប់ទាញខ្ញុំចូលអញ្ចាំងហ្មងចាប់ទាញខ្ញុំធ្វើឲ្យខ្លាចហ្មងហើយមានក្មេងប្រុសម្នាក់គ្របភួយមកខ្ញុំរើមួយក៏អត់បានដែរនឹងម្ដងហើយហើយខ្ញុំគិតថាជាការយល់សប្តិវិញម្ដងទៀតខ្ញុំនិយាយថាអត់ជឿខ្ញុំនៅតែអត់ជឿនៅអត់ជឿថ្ងៃមួយខ្ញុំទៅគេងនៅផ្ទះម៉ាក់ខ្ញុំនៅកំពង់ស្ពឺទស្សនភាពគឺគេងជុំគ្នាមែនតែគឺមិនមែនធម្មតាយើងយកសពយើងគិតថាយកសពជារឿងធម្មតាគឺយើងទៅកន្លែងផ្សេងយកសពឃើញទីតាំងផ្សេងទីតាំងផ្សេងតែនេះគឺទស្សនភាពគឺយើងកំពុងតែគេងនៅកន្លែងហ្នឹងទីតាំងហ្នឹងទស្សនភាពនឹងអ្នកនៅជុំវិញខ្លួនយើងគឺបែបហ្នឹងទាំងអស់ប៉ុន្តែយើងស្រែកហាបាននេះគឺពេលហ្នឹងមកទៀតរូបរាងដូចគ្នាទៀតចាប់ទាញជើងខ្ញុំចាប់អីហើយអឺមានក្មេងប្រុសម្នាក់មកទៀតមកគ្របភួយមកទាញមកអីចឹងណាហើយស្អែកឡើងខ្ញុំហាមជើងខ្ញុំកិច្ចកជើងហាមជើងដែលខានទៅរៀនរយៈពេលអឺខានទៅរៀនខានទៅរៀនពេលហ្នឹងអឺគ្រូក៏អាចដឹងដែរខាងហ្នឹងខ្ញុំរៀនថ្នាក់ទីដូចជាថ្នាក់ទី10អឺហើមជើងហើមអីទៅរៀនអត់កើតណាប្រាប់អត់ជឿតាំងពីហ្នឹងមកខ្ញុំជឿបដ ாய் អូខេខ្ញុំជឿបន្ទាប់ពីខ្ញុំជឿជីវិតខ្ញុំត្រូវបានផ្លាស់ប្ដូរជីវិតខ្ញុំត្រូវបានផ្លាស់ប្ដូរបន្ទាប់ពីសែនហើយយើងជឿឥឡូវហ្នឹងម៉ាក់ខ្ញុំអ្នកសែនខ្ញុំរកសិលឯងមកបែរបាទសែនខ្លួនឯងផ្ទាល់ប៉ុន្តែម៉ាក់ខ្ញុំគាត់អ្នកសែនឲ្យរកសិលនៅពេលដែលយើងចាប់ផ្ដើមជួយជីវិតយើងផ្លាស់ផ្ដើមប្រែប្រួលខ្ញុំគោលបំណងចង់ធ្វើអីគឺបានសម្រេចទាំងអស់ឲ្យតែខ្ញុំប៉ងនិយាយទៅឲ្យតែខ្ញុំប៉ងមិនបាច់ថាទៅបន់គាត់ផ្ទាល់ទេឲ្យតែខ្ញុំមានចិត្តមួយប៉ងគេហៅថាជឿលើច្បាប់ស្រូបទីមួយទៀតឲ្យតែគិតអីគឺបានមកហ្មងហើយធ្វើអីបានសម្រេចហ្មងឲ្យតែខ្ញុំប៉ងគឺបានហ្មងហើយខ្ញុំចាប់ផ្ដើមរៀនបកែរៀនបានលេខ1រាល់ខែកាលនឹងកាលថ្នាក់ទីចាប់ផ្ដើមពីថ្នាក់ទី9ទី10អីទី11ទី12ខ្ញុំចាប់ផ្ដើមលេខ1លេខ2ហើយរៀនបកែចាប់ផ្ដើមរៀនបកែបានប្រហែលចុងឆ្នាំពីអឺពីសាលាពីហ្នឹងហើយពីក្រសួងរាល់ឆ្នាំនិយាយទៅហើយយើងកំណត់គោលដៅអីយើងធ្វើបានទាំងអស់ដូចទី12ខ្ញុំថាខ្ញុំត្រូវបាននិទេសអីខ្ញុំកំណត់បានខ្ញុំថាខ្ញុំអត់សង្ឃឹមខ្ពស់ខ្ញុំត្រឹមយកត្រឹមនិទេស B បាទ B B តែ B ចិត្ត A ខ្វះតាបន្ទុកបន្តិចទេខ្ញុំបាន A ហើយខ្ញុំប៉ងថាអឺខ្ញុំនឹងរៀនពេទ្យខ្ញុំប្រឡងចូលពេទ្យប្រឡងចូលពេទ្យបានហ៎ខ្ញុំកំណត់គោលដៅទៀតថាខ្ញុំនឹងរៀនពេទ្យហើយបន្ទាប់មកខ្ញុំត្រូវធ្វើការអីធ្វើការរត់ហងរកស៊ីផងអូខេខ្ញុំធ្វើបានទៀត ហើយខ្ញុំស្រឡាញ់ពីក្មេងខ្ញុំក៏ស្រឡាញ់ការថតរឿងថតអីសម្ដែងអីដែរខ្ញុំពីក្មេងខ្ញុំលេងតែមួយអ្នកជិតខាងគឺសម្ដែងថតរឿងថតកូនថតអីចឹងណាអាហ្នឹងវាជាក្តីសម័យទូចមួយផងខ្ញុំហើយខ្ញុំក៏គិតថាខ្ញុំមិនអាចទៅរួចដែរព្រោះពីយើងពីក្មេងយើងអកពេកអញ្ចឹងយើងអត់ថាអាចទៅរួចទេប៉ុន្តែមានពេលមួយក៏បានស្គាល់គេគេហៅថតហៅអីចឹងទៅហើយក៏មិនសង្ឃឹមថាយើងបានតួធំតួល្បីតួឯកតួអីដែរអាហ្នឹងវាជាគោលដៅទូយើងមួយយើងឲ្យតែបានថាចូលសម្ដែងចូលអីយើងអស់ចិត្តហើយអាហ្នឹងណាអឺហើយឥឡូវហ្នឹងហើយយើងបានថតបានអីតួយើងមិនបានតួល្បីតួធំតួអីតួឯកតួអីយើងក៏បានថតដូចក្តីបំណងយើងប៉ុណ្ណឹងហើយចង់ចូលប្រឡងវិស័យបរិឯកទៀតតែយើងគិតថាយើងទៀបយើងអត់ខ្ពស់ទេជាងក៏ចេះតែសម័យទៅក៏មិនគិតថាបានទៅដែរអឺជាក់ស្ដែងក៏មានឱកាសពេលដែលគេប្រកាសមិនរើសពីកម្ពស់កម្ពស់ចាប់ពី1ម៉ែត្រ7 1ម៉ែត្រអីបានចូលរួមបាន OK ក៏សម្រាប់ចិត្តដាក់ទៅបំពេញក្តីសម័យខ្លួនឯងហើយក៏មិនសង្ឃឹមថាបានជាប់បានអីដែលអីណាដែរឲ្យតែបានចូលប្រឡងទៀតទៅអស់ចិត្តហើយចាហើយបន្តមកក៏មានគោលដៅមួយទៀតឲ្យគេឲ្យបានប្រឡងដល់ចប់ដល់អីបានអីបានលទ្ធផលបានណាក៏ទទួលយកទៅអានេះវាយើងមកពេញក្តីសម័យខ្លួនឯងអញ្ចឹងណាហើយក៏មិនសង្ឃឹមខ្ពស់ដែរអញ្ចឹងណាហើយនិយាយទៅប្រឡងបរោះអាយឬក៏សម្ដែងនេះវាជាក្តីសម័យទូផងខ្ញុំឯងប៉ុន្តែបើថាវាជាគោលដៅធំក្នុងជីវិតខ្ញុំហ្មងអត់ទេអញ្ចឹងគោលដៅធំខ្ញុំគឺអាជីពខ្ញុំជាពេទ្យហើយនឹងខ្ញុំបរិទ្ធមុខចំនួនផងខ្ញុំបន្តកន្លែងរកស៊ីខ្ញុំឲ្យវាប្រសើរឡើងប្រសើរឡើងពីមួយពេលមួយពេលអាហ្នឹងវាជាគោលដៅផងខ្ញុំហើយមានឡានទំនើបទំនើបមានផ្ទះវិឡាអីអីអាហ្នឹងវាជាគោលដៅធំផងខ្ញុំបងការសម្ដែងក៏ដូចជាការប្រឡងវិស័យបរិហិហ្នឹងវាជាក្តីសម័យទូចខ្ញុំមួយដែលមានក៏បានអត់មានក៏បានអញ្ចឹងខ្ញុំអត់ផ្ដោតវាសំខាន់ពេកទេហើយអញ្ចឹងក៏វាបានតែប៉ុណ្្នឹងទៅប៉ុន្តែខ្ញុំគិតដែរថាខ្ញុំចង់ថ្ងៃណាមួយអាចនឹងប្រឡងទៅអឺអន្តរជាតិឆាកអន្តរជាតិអញ្ចឹងណាខ្ញុំគ្រាន់តែគិតថ្ងៃមួយក៏មានអឺ international director មួយគាត់គាត់តាក់ទងមកខ្ញុំដែរតែឥឡូវខ្ញុំមិនទាន់បានឆ្លើយតបទៅគាត់វិញទេគាត់ទៅពេលខ្ញុំគិតដល់ខែ2អញ្ចឹងណាគាត់តាក់ទងថាឃើញយើងប្រឡងប្រហែលកម្មវិធីឃើញសមត្ថភាពយើងឃើញពីរូបរាងរូបសម្រស់ចំណេះដឹងការប្រើប្រាស់ភាសាអង់គ្លេសយើងបានអញ្ចឹងគាត់អឺពេញចិត្តពីឃើញសក្តានុពលផងយើងអញ្ចឹងណាអញ្ចឹងក៏យើងខ្វះតែអ្នកជួយជំរុញបន្ថែមដូចជាអ្នកគ្រប់គ្រងដូចជាអ្នក support អីពីក្រោយក្នុងបន្ថែមទេយើងអាចទៅបានហើយអញ្ចឹងណាអញ្ចឹងគាត់ពេញចិត្តខ្ញុំគាត់ក៏ចង់អឺ invite ខ្ញុំឲ្យប្រឡងតែខ្ញុំអត់ទាន់សម្រេចចិត្តនៅឡើយខ្ញុំគិតមើលសិនដែរឥឡូវយើងបកមកវិញបកមករឿងអារឿងអាមនុស្សវិញអឺនៅពេលដែលខ្ញុំចាប់ផ្ដើម OK ចាប់ផ្ដើមពីជឿហើយគឺជីវិតខ្ញុំបានប្រែប្រួលខ្ញុំប៉ងខ្ញុំធ្វើឲ្យខ្ញុំបានសម្រេចឲ្យតែខ្ញុំប៉ងខ្ញុំគិតខ្ញុំបានមែនបន្ទាប់ពីខ្ញុំជឿហើយខ្ញុំមិនដឹងថាអ្នកដែលមានពាក់សង្វារពាក់ឈាមកើតពីកំណើតនឹងហើយមានអ្នកតាមថែសារពីកំណើតហ្នឹងគឺមានសវៀងសៀងគ្នាយ៉ាងម៉េចទេប៉ុន្តែខ្ញុំស្ដាប់ធ្លាប់ស្ដាប់រឿងគេនិទានអ្នកដែលមានគ្រូគ្រូសនំស្វាហ្នឹងគឺអត់សូវខុសគ្នាហ្មងនេះគឺពេលខ្លះគេឲ្យអារម្មណ៍ដឹងដូចថាកន្លែងហ្នឹងវាមានហេតុការណ៍អីគ្រោះថ្នាក់ចរាចរណ៍ឬក៏គ្រឿងគ្រោះថ្នាក់អីអញ្ចឹងគេឲ្យអារម្មណ៍យើងដឹងមុនអ្នកខ្លះខ្ញុំឮអ្នកខ្លះគាត់ថាគ្រូសនំស្វាគេមកប្រាប់តតជីអីចឹងឲ្យឃើញក្នុងយល់សពឃើញអីចឹងបើខ្ញុំពេលខ្លះគាត់ឲ្យជាអារម្មណ៍ឲ្យយើងអារម្មណ៍មានដឹងហ្មងហើយពេលខ្លះអឺអឺឲ្យជាការយល់សពខ្ញុំខ្ញុំសង្កេតឃើញថាការយល់សពរបស់ខ្ញុំភាគច្រើនគឺអាចិត្តភ្លឺយល់សពចិត្តភ្លឺគឺរឿងនឹងកើតឡើងពិតប្រាកដហ្មងអាហ្នឹងដូចជាគេឲ្យយើងដឹងបើអាចយល់សពពីយប់អត់និយាយអាហ្នឹងវាធម្មតារឿងគេហៅយល់សពផ្ទុយប៉ុន្តែអាចយល់សពចិត្តភ្លឺផងខ្ញុំហ្នឹងគឺភាគច្រើនគឺរឿងនឹងកើតឡើងពិតពិតប្រាកដពិតមែនវាមិនពិត100%ប៉ុន្តែវារឿងនឹងកើតឡើងនឹងស្តៀងស្តៀងអាក្នុងយល់សពហ្នឹងអញ្ចឹងឲ្យអាយល់សពចិត្តភ្លឺហ្នឹងគឺភាគច្រើនអាហ្នឹងគេឲ្យខ្ញុំដឹងមុនហើយរឿងអីកើតឡើងអីចឹងណាអាហ្នឹងគាត់ឲ្យជាអញ្ចឹងវិញហើយខ ក្រោយក្រោយមកនៅពេលដែលយើងជឿយើងរៀបចំឲ្យគាត់យើងសែនអីត្រឹមត្រូវគឺគាត់ឲ្យឃើញជារូបរាងស្អាតវិញឯងលែងធ្វើឲ្យយើងខ្លាចហើយអឺឃើញឲ្យតែពេលខ្ញុំយកសពឃើញអាក្រក់យកសពឃើញគេសកត់ឃើញគេខ្មោចដេញតាមឃើញអីហ្នឹងណាគឺខ្ញុំសូត្រហៅគាត់មកជួយហើយនៅពេលដែលគាត់មកជួយគឺគាត់មកមែនហើយរូបរាងគាត់គឺមនុស្សផុសស្អាតពាក់សមួយឈុតវ័យប្រហាក់ប្រហែលមួយខ្ញុំហើយគាត់ស្អាតណាស់ស្អាតអឺហើយគាត់ពាក់សអីចឹងហើយអ្នកខ្ញុំនិយាយកាត់តិចអ្នកដែលអឺដែលអាចមើលឃើញអមនុស្សណាអ្នកដែលមានភ្នែកទី3ខ្ញុំជួបស្គាល់2នាក់ដែលគេអាចមើលឃើញទាំងខ្មោចទាំងជំនាញផ្ទះឬក៏គ្រូបាត់ជាឬក៏អីទេវតាអីហ្នឹងអ្នកដែលអាចមើលឃើញអមនុស្សបែបហ្នឹងគាត់ឃើញខ្ញុំគាត់និយាយដែរគាត់ថាឃើញខ្ញុំគឺមកមាន2នាក់តែគេអ្នកមកហ្នឹងគឺគេស្អាតហើយគេមានបុណ្យស័ក្តិដែរដោយសារយើងសែនឲ្យគាត់ដល់ហើយអញ្ចឹងទៅគាត់ថាយើងមានអ្នកតាមថែសារពិតប្រាកដមែនអញ្ចឹងអ្នកដែលអាចមើលឃើញមនុស្សហ្នឹងគេគាត់ធ្លាប់ប្រាប់ខ្ញុំអញ្ចឹងដែរគាត់ថាពេលដែលមកជួបខ្ញុំគឺគេថាឃើញមានអ្នកមកតាម OK ឥឡូវខ្ញុំនិយាយតបន្តិចដោយសារមិញណាគាត់នៅទីពេទ្យខ្ញុំធ្វើការគាត់ call មកដោយសារមានជំងឺត្រូវលាងអញ្ចឹងណាហើយទេទៅក្រុមការងារខ្ញុំទៀតគាត់ប្រហែលជារវល់ឆ្វះអញ្ចឹងណាបានលើកអញ្ចឹងលើកនិយាយមួយគាត់តិចទៅឥឡូវខ្ញុំនិយាយតបន្តិចនិយាយដល់ថាពេលដែលអ្នកដែលមានភ្នែកទី3ហ្នឹងពីច្រើនពេលដែលគេជួបហ្នឹងគឺគេតែងតែនិយាយថាឃើញមានអ្នកមកតាមប៉ុន្តែគេរូបរាងស្អាតហើយគេមានបុណ្យស័ក្តិអញ្ចឹងណាឲ្យតែពេលគេជួបខ្ញុំអញ្ចឹងណាហើយគាត់គេហ្នឹងក៏គេអ្នកដែលមើលឃើញអានោះគេក៏ជឿលើរឿងហ្នឹងដែរអញ្ចឹងក៏គេប្រាប់ខ្ញុំអញ្ចឹងដែរអញ្ចឹងណាហើយមែនអ្នកតាមថែសារផងខ្ញុំហ្នឹងក៏ខ្ញុំធ្លាប់ឃើញនៅក្នុងសុបិនដែរឲ្យតែពេលរាល់ពេលខ្ញុំយកសពឃើញខ្មោចសកត់ឃើញអីឃើញអីគឺតែងតែមកឲ្យខ្ញុំសូត្រហៅកន្លែងហៅគាត់មកគឺគាត់មកហើយឃើញរូបរាងស្អាតមែនស្អាតសស្លៀកសមួយឈុតស្បែកសមុខមាត់ស្អាតស្អាតនិយាយទៅគាត់ស្អាតហើយអឺរាល់ពេលដែលមួយទៀតសំបីថាជានាងផ្ទះនៅផ្ទះខ្ញុំនៅផ្ទះពោធិ៍តងហ្នឹងក៏ធ្លាប់ឲ្យខ្ញុំឃើញដែរតែឲ្យនៅក្នុងក្នុងសបិននេះក្នុងយល់សពទេដោយសារតែផ្ទះហ្នឹងខ្ញុំនៅពោធិ៍តងហ្នឹងខ្ញុំអត់សូវនៅទេដោយសារខ្ញុំពីច្រើនខ្ញុំនៅតែកបូលទេទៅផ្ទះនៅពោធិ៍តងខ្ញុំទៅតែពេលដែលខ្ញុំត្រូវតែធ្វើការនៅមន្ទីរពេទ្យអីចឹងទៅខ្ញុំត្រូវសម្រាប់គេនៅនឹងអញ្ចឹងទៅបានទៅនឹងអញ្ចឹងអត់សូវបានសែនអត់សូវបានអីជានាងផ្ទះអីចឹងណាអញ្ចឹងក៏ថ្ងៃមួយគេឲ្យដឹងគេថាអឺគេមកធ្វើបន្លាចយើងបន្លាចអីប៉ុន្តែរូបរាងស្អាតទេគាត់ជានាងផ្ទះស្រីហើយរៀងក្មេងដែរហើយគាត់មុខមាត់ស្អាតអីស្អាតទេអត់អត់អាក្រក់អត់អីទេមិនមែនជាខ្មោចទេបើខ្មោចមកគឺលក្ខណៈអាក្រក់តែបើជានាងផ្ទះដែលគាត់ជាសន្ធុកន្ធប់ទេវតាគាត់មកជារូបរាងស្អាតហើយបុណ្យគាត់ល្អអញ្ចឹងគាត់មកជារូបរាងស្អាតប៉ុន្តែធ្វើឲ្យយើងមានអារម្មណ៍ខ្លាចអញ្ចឹងណាដោយសារយើងអត់សូវបានសែនអីឲ្យគាត់ហើយទៅហើយទៅគាត់ធ្វើឲ្យយើងខ្លាចធ្វើអីដល់ពេលរួចខ្ញុំក៏សូត្រហៅអ្នកតាមថែអាសាខ្ញុំមកហើយដល់ពេលមកខ្ញុំសួរហ្មងអ្នកឯងណាគេមកធ្វើអីអីចឹងណាខ្ញុំក៏គេប្រាប់ថាគេអ្នកតាមថែអាសានៅផ្ទះហ្នឹងនៅនៅហ្នឹងអញ្ចឹងជួយសែនជួយអីគេផងយើងខានសែនគេយូរហើយអញ្ចឹងណាអញ្ចឹងខ្ញុំក៏ប្រាប់វិញថាថ្ងៃក្រោយមកឲ្យស្រួលបួលមកកុំមកបន្លាចចាំមកបន្លាចវាអញវាយនេះផ្ទះក៏យើងដែរអញ្ចឹងសំខាន់អឺមកឲ្យ slow មកមកចង់បានអីប្រាប់ត្រង់មកអញ្ចឹងក៏យើងស្អែកឡើងយើងសែនអីជំនាញផ្ទះអីទៅហើយយើងក៏ប្រាប់ទៅថាគុំប្រកែប្រកាន់អីទៅថ្ងៃជាងរវល់យើងអត់សូវបាននៅអញ្ចឹងណាអញ្ចឹងក៏អត់ដែរបានឃើញអីទៀតដែរសូម្បីតែ clinic ដែលខ្ញុំធ្លាប់ទៅធ្វើការហ្នឹងកន្លែងហ្នឹងមានយប់ឡើងក៏មកសកត់ខ្ញុំដែរតែបុគ្គលិកផ្សេងៗស្រីស្រីក៏គាត់ថាធ្លាប់ឃើញដែរខ្ញុំមិនបាញ់និយាយថា clinic ណាណា clinic ហ្នឹងគឺ clinic កែសម្ផស្សដែលខ្ញុំធ្លាប់ធ្វើពីមុនហ្នឹងណាធ្វើការហ្នឹងក៏គាត់ធ្លាប់និយាយដែរតែអឺចាស់ clinic គាត់អត់ជឿលើរឿងហ្នឹងឯងគាត់អឺតែខ្ញុំធ្លាប់គេងយាមអ្នកជំងឺក្រោយវាហើយនៅក្រែហ្នឹងធ្លាប់មានមនុស្សស្រីម្នាក់មកលេងខ្ញុំដែរតែមកមិនធ្វើឲ្យខ្លាចមករំខានមកតែរូបរាងមិនអាក្រក់អីគ្រាន់តែមកមកខ្ទប់មុខយើងមកអីយើងអីចឹងណាដល់ហើយខ្ញុំក៏សូត្រថាអ្នកតាមថែសារខ្ញុំជេរទៀតមកទៅស្អីទេអ្នកខ្មោចសកត់ហ្នឹងណា មកទៅអីមកអីយើងយើងជេរយើងឲ្យខ្ញុំមានអ្នកតាមថែរក្សាមកក៏ដឹងខ្ញុំបានដៃជេរខ្មោចខ្ញុំវិញហើយសូម្បីតែធ្លាប់ឃើញមានអ្នកតាមមួយនៅក្នុងផ្ទះខ្ញុំហ្នឹងមិនមែនឃើញតែខ្ញុំទេសូម្បីតែបងអីនៅចិត្តផ្ទះខ្ញុំក៏ធ្លាប់ឃើញអ្នកតាហ្នឹងគឺមនុស្សផុសស្បែកខ្មៅមានធំចងក្បិនក្រហមកាបងស្រីអ្នកនៅចិត្តផ្ទះខ្ញុំហ្នឹងគាត់ឃើញគឺទស្សនភាពដូចគ្នាអញ្ចឹងគឺហើយពាក់កណ្ដាលយល់សពពាក់កណ្ដាលប្រកបដែលខ្ញុំនិយាយហ្នឹងគឺទស្សនភាពជុំវិញខ្លួនគឺដូចអាយើងពងគេនឹងប្រកបគាត់នោះឆច្អុលមុខហើយគាត់នោះខ្លាចណាគាត់ថាគាត់ឃើញគាត់ខ្លាចហើយខ្ញុំឃើញទស្សនភាពដែរខ្ញុំពងគេអញ្ចឹងទៅលេងយកជើងជន់ទ្រូងខ្ញុំហើយច្អុលមុខខ្ញុំទៀតហើយមនុស្សអស់មានខ្មៅមានដាំងខ្មៅចង់បិនក្រហមច្អុលមុខខ្ញុំទៅហើយមានណាថាអូមកទៀតហ្នឹងខ្ញុំថាឲ្យតែខ្ញុំយកសពអញ្ចឹងគឺដឹងតែមានអ្នកមកអញ្ចឹងខ្ញុំក៏សូត្រហៅអ្នកតាមថែសារខ្ញុំមកដល់ពេលខ្ញុំសូត្រហៅតាមអ្នកតាមពួកខ្ញុំចេះបល័យហៅអ្នកតាមថែសារខ្ញុំមកពេលដែលខ្ញុំយកសពអីខ្ញុំសូត្រឲ្យសុំពេលខ្ញុំទៅដើរលេងយ៉ាងណាឆ្ងាយមានព្រៃមានអីហ្នឹងក៏ខ្ញុំសូត្រហៅគាត់តាមថែសារដែរដល់ពេលខ្ញុំសូត្រគាត់មកខ្ញុំបានដៃហើយបាទគាត់មកខ្ញុំច្អុលអឺអ្នកតាវិញហ្មងថាហែងមកពីណាហែងណាគេមកផ្ទះអញជាឲ្យឆាប់ណាចេញទៅបាត់ហ្នឹងឲ្យតែខ្ញុំហៅតែតាមថែសារមកខ្ញុំគឺខ្ញុំបានដៃគឺខ្ញុំលែងខ្លាចហើយខ្មោចក៏ខ្ញុំជេរអីជំនាញតែខ្ញុំជេរឬក៏អ្នកតាឲ្យតានេះមួយខ្ញុំខ្ញុំក៏ជេរដែរឲ្យតែបានដៃមួយអ្នកតាមថែសារហ្នឹងហ្នឹងអ្វីដែលខ្ញុំនិយាយបកមកវិញគឺតកតងជាមួយនឹងគ្រូសនំសវ៉ាអ្នកតាមថែសារពីកំណើតដែលពេលដែលយើងរៀបឲ្យគេទៅគឺគេតាមជួយថែយើងប៉ុន្តែបើយើងអត់បានរៀបទេតាមគ្រូសនំសវ៉ាខ្លះកាចអ្នកស្លូតអញ្ចឹងណាបើអ្នកខ្លះកាចយើងអត់រៀបចំឲ្យគេគឺគេធ្វើបាបយើងវិញធ្វើឲ្យជីវិតយើងពិបាកវេទនាពីក្មេងឈឺច្រើនយំច្រើនកាចមានបញ្ហាជួបនេះជួបនោះរហូតខ្ញុំមែនពីក្មេងគេពេលអត់រៀបចំឈឺក៏ច្រើនគ្រោះថ្នាក់ក៏ច្រើនគឺពីក្មេងបាក់ដៃបាក់ជើងអីក៏ជួបដែរហើយគេងសុកសុកហ្នឹងអាលីលកាលីលកាបញ្យួរនៅលើហ្នឹងហើយគេងនៅក្នុងមុងហ្នឹងគុំតែបានមុងទប់ឯណាកុំអីខ្ញុំខ្ទេចហ្មងមុខគឺអារយៈក្បាលដល់ឥឡូវស្នាមដល់ឥឡូវណាគឺពីក្មេងជួបគ្រោះថ្នាក់ច្រើនហើយឈឺច្រើននឹងដោយសារយើងមិនបានរៀបចំឲ្យគេតែរៀបចំឲ្យគេហើយគឺជីវិតប្រែប្រួល360ដឺក្រេឥឡូវជីវិតខ្ញុំមិនថាជាអស្ចារ្យអីប៉ុន្តែអាចចាប់ទុកថាខ្ញុំប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃគឺជីវិតខ្ញុំខំបោជាងពីមុនឆ្ងាយរៀនសូត្រក៏ចាប់ដើមប្រកែមានភាពច្នៃមានគំនិតច្នៃប្រឌិតមានភាពឆ្លាតវៃមានអាចសម្លឹងមើលឃើញវែងឆ្ងាយមានចេះកំណត់គោលដៅចេះអីចេះ update ខ្លួនឯង update កន្លែងរកស៊ីយើងជីវិតយើងវាប្រែប្រួលរហូតហើយខ្ញុំបោះមួយវិញទៀតនៅពេលដែលខ្ញុំធ្វើខុសអីមួយឬក៏ខ្ញុំធ្វើរឿងអីមួយដែលមានអារម្មណ៍ថាអូវាអត់សូវល្អអត់សូវអីវាមិនអាក្រក់ខ្លាំងទេប៉ុន្តែគ្រាន់តែយើងគិតថាវាអត់ចម្រើនដល់អនាគតខ្លួនឯងគឺដាស់អារម្មណ៍ខ្លួនឯងឲ្យដឹងហ្មងដូចគាត់មកប្រាប់ជាងឲ្យយើងដាស់អារម្មណ៍ខ្លួនឯងដូចពេលខ្លះចង់សម្លាប់ខ្លួនខ្ញុំធ្លាប់មានអាជំងឺ depression ដែរចង់សម្លាប់ខ្លួនចង់អីប៉ុន្តែនៅមានគំនិតមួយទៀតមករៀនស្ទះថាអត់ទេយើងអត់ធ្វើអញ្ចឹងហើយយើងមានយើងរៀនសូត្របានប៉ុណ្ណេះយើងមានមុខរបរយើងមានអីមានគ្រួសារដែលស្រឡាញ់ម៉ាក់ប៉ាខ្ញុំដែលស្រឡាញ់ខ្ញុំខ្លាំងអីអីចឹងកំណត់មួយមកផុសមកទៀតគឺរាំងស្ទះឲ្យយើងសម្លាប់ខ្លួនហើយពេលដែលទៅកន្លែងហ្នឹងដូចថាឧទាហរណ៍កន្លែងហ្នឹងនឹងមានគ្រោះថ្នាក់ហើយបើយើងទៅគឺឲ្យអារម្មណ៍ខ្ញុំដឹងមកគឺឲ្យអារម្មណ៍ខ្ញុំអត់ចង់ទៅឲ្យខ្ញុំមានអារម្មណ៍ថាវិលមុខឈឺក្បាលអត់ទៅវិញដូចជាក់ស្ដែងអឺខ្ញុំឧទាហរណ៍ជាក់ស្ដែងហ្មងពេលអីគេកោះពេជ្រនៅពេលដែលកោះពេជ្រកោះពេជ្រដែលការជន់គ្នាហ្នឹងរាល់ឆ្នាំបុណ្យអុំទូកនិយាយទៅកាលពីនៅក្មេងពួកខ្ញុំឲ្យតែបុណ្យទៀនឈប់សម្រាប់អីគឺខ្ញុំទៅជួយម៉ាក់ប៉ាខ្ញុំលក់សាំងហើយអឺលក់កាម៉ាក់ប៉ាខ្ញុំក៏បើកក្រាសាំងអញ្ចឹងឲ្យពេលបុណ្យទៀនអីកម្មករគាត់ទៅផ្ទះអស់ហើយអញ្ចឹងមានណាពួកខ្ញុំអឺក្រៅពីពួកខ្ញុំពេលវ៉ាកងវ៉ាអីបុណ្យទៀនហ្នឹងគឺទៅជួយពួកគាត់ហើយហើយរាល់ឆ្នាំអត់ដែលនឹកឃើញចង់ដើរលេងតែឆ្នាំហ្នឹងនឹកឃើញមិនចង់ទៅទៅទៅលេងពួកនំទូកហ្នឹងហើយគោលដៅគឺទៅកោះពេជ្រហ្នឹងទៀតពួកអីកោះពេជ្រកាលទៅបើកដំបូងមកប៉ុន្តែទៅនឹងលេងទៅបានពាក់កណ្ដាលគឺ ឲ្យអារម្មណ៍ខ្ញុំដឹងមួយគឺមានអារម្មណ៍ថាខ្ញុំឈឺក្បាលវិលមុខធំក្លិនមនុស្សចង់ពុលចង់អីចឹងក៏ប្រាប់មីងខ្ញុំអត់មកផ្ទះវិញមកក៏ញ៉ាំអីនៅក្រៅហើយក៏មកផ្ទះវិញមកពេលមកដល់ផ្ទះមែនគាត់ចូលមកទឹកហ្នឹងលឺអ្នកចិត្តខាងហ្នឹងស្រែកពីដោយថាអូនៅកោះពេជ្រជាន់គ្នាងាប់ដល់ពេលខ្ញុំបើកទូទស្សន៍មើលគេផ្សាយមែនណាគឺគេឲ្យអារម្មណ៍ខ្ញុំដឹងអត់ឲ្យទៅទេហើយមួយវិញទៀតពេលដែលអឺខ្ញុំកាលហ្នឹងរកជិះទៅលេងកោះរងកោះរងមួយជុំគ្រួសារអញ្ចឹងណាត្រៀមទិញសបុតទិញអីថាត្រៀមទៅអីហ្នឹងជីវិចក្អាបអីទៅអីហើយត្រៀមជិះទូកជិះអីទៅអីហ្នឹងតែដល់ពេលហើយមានអារម្មណ៍មួយឲ្យដឹងថាអូអត់ចង់ទៅអត់ទៅក៏ប្រាប់អ្នកផ្ទះវិញថាអូបាច់ទៅយើងបាច់ទៅហើយគាត់ក៏អត់ទៅទៅមួយរយៈក្រោយមកព័ត៌មានផ្សាយថាអឺទូកកំសាន្តជីតកោះរងនឹងលិចទូកដែលពួកខ្ញុំត្រូវទៅនឹងលិចវាមិនដឹងថាទូកខ្ញុំត្រូវទៅឬក៏មិនមែនទូកខ្ញុំត្រូវទៅប៉ុន្តែគ្រាន់តែមួយរយៈក្រោយមកព័ត៌មានផ្សាយថាពេលវេលាដែលពេលជួនពេលវេលាដែលពួកខ្ញុំថាកំពុងថាទៅហ្នឹងគឺទូកលិចទូកទេសចរលិចហើយមួយទៀតពេលដែលកន្លែងហ្នឹងអឺគ្រោះថ្នាក់ចរាចរណ៍ខ្ញុំដើរឆ្លងថ្នល់ខ្ញុំដើរផុតតែម៉ានបន្តិចទេកន្លែងហ្នឹងបុកគ្នាប្រាវអានេះខ្ញុំគិតថាជារឿងចៃដន្យឬក៏មិនខ្ញុំតាមអ្នកនរគ្នាគិតហ្នឹងហើយមួយទៀតពេលគេមកជិះមកហងបុកខ្ញុំណាគេដួលតំណាប់តំណិលគេគេមានបញ្ហាតែខ្ញុំអត់អីខ្ញុំយ៉ាងច្រើនដួលសឹមសឹមអត់បញ្ហាអីដួលតាមសម្រួលតិចតួចតែអ្នកគេមកបុកខ្ញុំមានបញ្ហាដូចគេមានត្រខ្ញុំចឹងខ្ញុំដួលខ្ញុំអត់ដួលមកកម្រើដួលតិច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 វាអត់បញ្ហាធ្ងន់ធ្ងរអីគាត់ប៉ះពាល់ម៉ូតូតិចទេតែខ្លួនខ្ញុំអត់អីអាហ្នឹងខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាជឿឬមិនជឿហើយខ្ញុំក៏ប្រាប់អ្នកដែលមានកូនដែលកាត់មកមានគ្រូស្នំក៏មានពាក់ឈៀងគេហៅថាតងសុកតងសុករុំខ្លួនរុំកហ្នឹងណាខ្ញុំប្រាប់ថាគួរតែរៀបចំមកគេទៅព្រោះអីដូចខ្ញុំជាដើមតែអ្នកខ្លះគេអត់ជឿអូខេគេអត់ជឿឲ្យគាត់តាមមើលណាព្រោះដូចអ្នកខ្ញុំស្គាល់ម្នាក់គាត់ទៅតាអឺកាបានកូនណាហើយខ្ញុំសួរថាកូនគាត់មានតងសុករុំខ្លួនរុំកអីហ្នឹងដែរហើយខ្ញុំប្រាប់វិញថាគាត់ជឿរឿងអស់ហ្នឹងអត់គាត់ថាគាត់មិនសូវជឿអូខេអត់សូវជឿអាហ្នឹងរឿងផងគាត់គ្រាន់តែខ្ញុំប្រាប់ថាអាហ្នឹងបើជំនឿពីដើមគេឲ្យយើងរៀបចំរៀបអីចឹងណាក្មួយស្រីខ្ញុំក៏មានហើយក៏រៀបចំហ្នឹងហើយហ្នឹងរឿងអឺអមនុស្សគឺមានតែប៉ុណ្្នឹងហើយអឺជឿឬមិនជឿតាមការពិចារណារបស់អ្នកនរគ្នាតាមពិតយើងនៅក្នុងសម័យ AI ឯងយើងគិតថាអត់គួរមានរឿងហ្នឹងទេប៉ុន្តែតាមការគិតអ្នកទាំងអស់គ្នាតាមពិតខ្ញុំរៀនខាងវិទ្យាសាស្ត្រខ្ញុំក៏អត់ជឿរឿងហ្នឹងដែរប៉ុន្តែនៅពេលដែលខ្ញុំជួបហើយនឹងស្គាល់អ្នកដែលអាចមើលឃើញអមនុស្សទាំងអស់ហ្នឹងគាត់បាននិយាយខ្ញុំជឿហើយទន្ទឹមនឹងខ្ញុំបានជួយចិត្តស្ដាប់អារឿងគេនិទានរឿងខ្មោចរឿងអាគមរឿងអីហ្នឹងដែរអញ្ចឹងខ្ញុំជឿជឿវិទ្យាសាស្ត្រក៏ខ្ញុំជឿអបិយជំនឿក៏ខ្ញុំជឿព្រោះនៅពេលដែលខ្ញុំជឿក៏ជីវិតខ្ញុំក៏វាប្រសើរឡើងតាមនឹងដែរបូករួមជាមួយនឹងឆន្ទៈក្នុងការតាំងចិត្តផ្លាស់ប្ដូរខ្លួនឯងកែប្រែខ្លួនឯងនិងកំណត់គោលដៅខ្លួនឯងវាទន្ទឹមគ្នានឹងស្របច្បាប់ស្រូបទាញឯដែរអញ្ចឹងអបិយជំនឿអាគមគឺខ្ញុំជឿវិទ្យាសាស្ត្រក៏ខ្ញុំជឿច្បាប់ស្រូបទាញក៏ខ្ញុំជឿបុណ្យបាបក៏ខ្ញុំជឿគុណមេដាបិតាក៏ខ្ញុំជឿព្រោះអីរាល់ថ្ងៃខ្ញុំគោរពអាប៉ាខ្ញុំផ្ដល់ក្តីស្រឡាញ់គាត់ផ្ដល់ក្តីស្រឡាញ់ឲ្យខ្ញុំខ្ញុំក៏ផ្ដល់សេចក្តីស្រឡាញ់ឲ្យគាត់គោរពគាត់ហើយក៏តែងធ្វើបុណ្យធ្វើទានអាហ្នឹងយើងអត់សង្ឃឹមថាវាបានបុណ្យបានទានថ្ងៃក្រោយប៉ុន្តែពេលដែលខ្ញុំធ្វើខ្ញុំមានអារម្មណ៍សប្បាយចិត្តដែរមួយដែរអញ្ចឹងណាហើយអូខេហើយនឹងវាជាផលបុណ្យផងយើងដែរដែលយើងកើតមកបានជួបម៉ាក់ប៉ាខ្ញុំដែលគាត់ល្អដែលគាត់អត់ដែលផ្ដល់សម្ពាធឲ្យខ្ញុំសូម្បីម្ដងផ្ដល់ការសម្រេចចិត្តឲ្យកូនផ្ដល់ក្តីស្រឡាញ់អាហ្នឹងវាជារឿងបុណ្យយើងមួយដែរហើយការងាររបស់ខ្ញុំតែងតែរលូនរាល់ការសម្រេចចិត្តរបស់ខ្ញុំធ្វើឲ្យសិតតែបានសម្រេចទាំងអស់ឲ្យតែខ្ញុំប៉ងអាហ្នឹងជារឿងមួយដែរវាបួកគួបផ្សំគ្នាអញ្ចឹងបាទវីដេអូហ្នឹងមានតែប៉ុណ្្នឹងជម្រាបលា។